ពេលភ្ញៀវទេសចរទៅដល់តំបន់ណានថោនឹងបានឃើញគេតម្រង់ជួរនៅមុខតូបលោកយាយលក់ខោពងមាន់ពងមាន់លោកយាយធ្វើដោយដាក់ផ្សិតហើយរងាស់ឲ្យពងមាន់ចូលជាតិទើបមានរសជាតិឆ្ងាញ់ហើយប្លែកមិនថាអ្នកតៃវ៉ាន់ចូលចិត្តពួកចិនដីគោក៏ត្រូវទិញជាចាំបាច់ដែរពីដើមលោកយាយខោដោយខ្លួនឯងតែឥឡូវគាត់ចាស់ទៅហើយគាត់ប្រគល់ឲ្យកូនស្រីធ្វើឯកូនប្រសាជនជាតិវៀតណាមម្នាក់នេះក៏ចូលជួយធ្វើដែរមិនចេះទេផ្លិចអស់ហើយខ្ញុំមិនមែនជាអ្នកធ្វើពងមាន់ទេខ្ញុំគ្រាន់តែជួយរើសពងមាន់និងគោះពងមាន់ខ្ញុំមិនមែនអ្នកធ្វើទេគាត់ឈ្មោះឌីសៀងលៀនធ្វើការដោយម៉ត់ចត់យកពងមាន់ដែលខោរួចរំលែកជាមួយគ្រាប់មួយគ្រាប់ទៅក្នុងស្បោងគាត់ធ្វើការដោយរហ័សដៃរហ័សជើងណាស់តែហេតុអ្វីក៏គាត់រៀបការមកតៃវ៉ាន់គាត់ថានេះជានិស័យមនុស្សអូនស្រីជីដូនមួយណែនាំឲ្យស្គាល់គាត់ទៅលេងវៀតណាមក៏បានភ្ជាប់និស័យនឹងគ្នាទៅឌីសៀងលៀនឆ្នាំនេះអាយុ45ឆ្នាំពេលគាត់នៅតូចធ្លាប់បានឆ្លងកាត់សង្គ្រាមធំឡើងក៏ទៅធ្វើការនៅភោជនីយដ្ឋាន15ឆ្នាំមុនក៏បានរៀបការជាមួយស្វាមីដែលមានអាយុ52ឆ្នាំឈ្មោះចូវវៀងងួនអ្នកទាំងពីរស្នេហាគ្នាណាស់ក្រោយពីរៀបការមកតៃវ៉ាន់ហើយគាត់ធ្វើជាស្ត្រីមេផ្ទះរហូតដល់កូនធំទើបជួយម្ដាយក្មេងគាត់នាងជាភរិយាដ៏ល្អស្លូតបូតម្នាក់នាងចេះជួយរំលែកការងាររកស៊ីរបស់ម្ដាយខ្ញុំពេលស្វាមីនិយាយដល់ភរិយាបញ្ចេញទឹកចិត្តមោទនភាពម្យ៉ាងក្រោយពេលគាត់ចប់ពីបេសកកម្មទាហានគាត់បានចូលធ្វើការក្រុមប្រឹក្សាកសិកម្មបានប្រាក់ចំណូលទៀងទាត់ក្រោយមកគ្រួសារមានកូនប្រុសមួយស្រីមួយគ្រួសាររីករាយណាស់មកដល់ថ្ងៃនេះម្ដាយក្មេងសុខភាពមិនល្អនាងក៏ទៅជួយមើលតូបជួយរៀបចំគ្រឿងម្ហូបនាងមកតៃវ៉ាន់15ឆ្នាំគ្រួសារមានសុភមង្គលល្អទីនេះជាផ្ទះទី2របស់នាងហើយ